អាយប្អូនដេញប្អូនដេញអីយ៉ាអីយ៉ាយ៉ាអូឡាញគ្នាអីយ៉ាអីយ៉ាអឺណោះអូប្អូនដួលអ្ហ៎អូនសានលើកប្អូនផងណាអឺលើកប្អូនអឺអឺគេថាដួលអូគេថាដួលអូអីយ៉ាអូនបីប្អូនណាស់ស្រួលអេបីប្អូនអត់មានឆ្លាញ់ប្អូនប្រហែលទេហ្នឹងអូយអូយអាបងធ្វើបបអូនអាបងអាបងធ្វើបបអូនអូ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 អើយ៉ាមកយកប្អូនទៅដាក់នោះតោះតោះបីប្អូនយកទៅដាក់នោះណោះណោះបីបីអាចទេសាមកឈប់កន្លែងគ្នាដល់អនសានអើយអើយអនសានអើយមកនេះមកមកមកចាំមកតោះតោះបីអូនអូបីអូនតោះតើបីយកទៅណោះតោះលើកយកទៅណោះតាតាស្រួលលើកដាស្រួលអើអូយបីស្រួលណាអូបីបីតាណាយោយោបីប្អូនស្រួលណាស់ណែមកយកអូនមកយកអូនណែមកយកអូននេះយកប្អូនតោះយកអូនយកចេសាយកចេសាតោះយកយកចេសាទៅណោះនៅណាចេសាបើចេសាតោងទៅណាសាំងណែអូនេះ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 យកអូនយកអូនសិននេះនេះនេះមកឡើងអឺតោះតោះយកទៅណោះដែរមកអូខេឡើងឈប់
ចេញពីមាត់គេវាបានឆ្ងាញ់